សួស្តី ប្រិយមិត្តនៅក្នុងបណ្ដាញ YouTube ទាំងអស់ឥឡូវជួបជាមួយនឹង Channel របស់ខ្ញុំបន្តទៀតថ្ងៃនេះខ្ញុំនឹងលើកយកមេរៀនមួយទាក់ទងទៅនឹងការតម្លើងTelegram ទៅក្នុង Desktop របស់យើងដូចតែ Telegram វាមានសារៈសំខាន់ដែរពេលដែលយើងធ្វើ Excel អាចបាញ់ចូល Telegram នៅក្នុង Desktop របស់យើងឬក្នុង Computer របស់យើងដើម្បីងាយស្រួលក្នុងការកុំឲ្យមានមេរោគចូលណាកណ្ដាលយើង copy file ពី flash មួយទៅ flash មួយវាអាចធ្វើមានមេរោគវារំខានដល់ computer របស់យើងប៉ុន្តែកណ្ដាលយើងប្រើ Telegram គឺអត់ទៅមានជាបញ្ហាទេហើយព័ត៌មានអីក៏យើងអាចលាកបានដែរអញ្ចឹងមកថាពេលយូរយើងចូលទៅកាន់ Google ជ្រុងរបស់គេប៉ុន្តែអ្នកនរអង្គខ្ញុំព្រឹកជួយចុច subscribe នៅ channel របស់ខ្ញុំបានផងដើម្បីលើកទឹកចិត្តខ្ញុំបានធ្វើតបទៅទៀតតែដើម្បីចូលក្នុង download បានយើងចុចយើងទៅ web ណាមួយក៏បានយើងអាចប្រើ Firefox ក៏បានយើងប្រើ Opera ក៏បានដែរហើយយើងប្រើនៅក្នុងប្រព័ន្ធជ្រុងនេះចូលដាក់ install Telegram នេះមក sorry okay ចុចវាមកនឹងដាក់ថាចូលកន្លែង Telegram Desktop អីចឹងចុចលើវាមក Sorry ទៅ Explore អាចារ្យចូលកន្លែងនេះគឺចុចកន្លែងនេះយើងនឹងចាញ់បែបនេះបន្តមកយើងចុចទៅលើ Get Telegram for Windows អាចារ្យយើងនឹងឃើញនៅកន្លែងនេះនេះកន្លែងនេះវានឹងយើងនៅកន្លែងនេះតែខ្ញុំវាពេញហើយខ្ញុំចូលកន្លែងនេះខ្ញុំចូលទៅមកខ្ញុំចូលកន្លែងសូលគូដែរតែឃើញនេះ Telegram នេះមកឥឡូវខ្ញុំចុចវានេះខ្ញុំចុច run app admission ទៅនេះមកចូលកន្លែងនេះមកខ្ញុំចាំតិចជា Telegram គឺវាមានភាពងាយស្រួលពេលយើងប្រើវាអាចតែ Android ខ្ញុំវា slow បន្តិចគឺសម្រាប់យើងធ្វើការផ្សាយ Excel សំខាន់គឺគេចូលចិត្តប្រើ Telegram ណាសម្រាប់ទុក Excel នេះយើងចុច OK មកដល់មកយើងចុច Niche ចុច Niche ទៀតមកដល់មកយើងចុច Install finish យើងមើលនៅក្នុងនេះចេញ Telegram យើងនៅអូខេនេះ start អូខេបន្តមកគឺយើងអាចចូលដាក់ US យើងយក Cambodia ព្រោះយើងប្រើ Telegram Cambodia ឥឡូវយើងបន្តទៀតយើងចូលកន្លែងនេះយើងចូលកន្លែង get start ចាយើងចូលកន្លែង start missing នេះមកអូខេ scan តាមបាយផងរួចបើបទៀតអូខេកាមេរ៉ាយើងចូលកន្លែងនេះយើងដាក់កាមេរ៉ាតើមកខ្ញុំវាយលេខទូរស័ព្ទខ្ញុំប្រូលេខទូរស័ព្ទសិនដាក់កោ6យើងបាច់ដាក់0បាទ96 25 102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 
Mình sẽ đặt sang một mối sổ phần bởi lúc sang một mối sổ phần bởi lúc. Ok, phần này mình đã mở tiếng đặt nèm chứ, thằng đặt chứng đặt ra đã ra cho nó đặt nèm đặt xôn cao một mối nhé. Nếu mà sạch dưới, mình sẽ chụp sai intro mà. Ok, đây
Telegram giúp bạn thầy đấy, tại vì còn miền là nạp chớ. Lỡ ta được nít Telegram nít xong, lỡ xong chơi Telegram mua từ cần tụ tập được muối, xong chơi sale thôi. Nick xem xem file mới bị trâu đấy. Mình đây thà file luôn bị trâu rồi hay. À lúc xem miền là file mới. ពេលដែលយើងផ្សាយហ្វាល់ចូលអញ្ចឹងគឺយើងអាចប្រកាសបានហើយណា Telegram យើងអាចទទួលប្រកាសបានហើយអត់មានអីពិបាកនេះទៀតគឺយើង អរគុណច្រើនហើយដូចជាអត់មានអីច្រើនទេអ្នកនរអាចជួយចុច subscribe ហើយនឹងដាក់រូបបណ្ដឹងដើម្បីលើកទឹកចិត្តខ្ញុំមកធ្វើវីដេអូក្រោយៗទៀតអរគុណច្រើនសម្រាប់ការទស្សនាសូមអរគុណសូមជម្រាបលាជួបគ្នានៅមេរៀនក្រោយទៀត